一个的。ឡានគ្នាមានពេជ្រគ្នាមានគ្នាមានទាំងលុយផ្ញើធនាគារកាណាឌីយ៉ាទៀតហើយឃើញធនាគារកាណាឌីយ៉ាផ្អៀងហ៎អូយគ្នាឃើញតាឃើញផ្អៀងខាងជើងផ្អៀងម្ខាងហ៎ផ្អៀងចឹងហ្មងហ្នឹងហើយហ្នឹងអីគេហ្នឹងលុយគ្នាផ្ញើហ្នឹងហ្នឹងស្រីចង្រៃម្នាក់នេះវាមកធ្វើស្អីវានៅទីនេះខ្ញុំគាត់តែឆ្កាសសម្រាប់មួយនេះចាញ់ពីការផ្នែករបស់ខ្ញុំដែររបៀបណាទេមេម៉ាយតាមុំមេម៉ាយអញណែអញវាយហួរណាណែអឺអរគុណណាអរលឿនគេស្លាញ់បានប្រើចោះបងស្លាញ់អនឡាញមិនក៏មិនដែរប្រើអនឡាញចោះមកពីមកអញស្លាញ់អូនតិចជាងអូនស្លាញ់ហ្នឹងអាអត់លិតបើថាឲ្យគ្មានលទ្ធភាពយ៉ាងស្រីឲ្យប្រាប់អញយ៉ាងណាជួបធំអញជួលស្រីអស់ឲ្យដប់យកទៅវត្តកុំឲ្យខ្វះគេចេះស្រឡាញ់ស្រីតាចេះយ៉ាស្រីឲ្យខ្វះគេទេហ៎ហើយវាធ្វើកូចគេអត់អូយពីបាយចិត្តណាស់រូបខ្ញុំបាទលើគេអូនវិញវៃក្រមុំមកបងខំអូនខ្ញុំយកប្តីអើមិនគុំយកឆ្នាំនេះអាយុទៅ18ពេញបងមកឲ្យយកប្តីតែមិនសក់ស្អាតហើយតើមើលអីសក់ហ្នឹងណាស្រីស្អាតប្រហែលឈោសុំអីមិនក៏មិនមើលហើយតើមើលអីសក់អីកញ្ញាឲ្យខោចឲ្យបងលងស្នាអីកញ្ញាឲ្យខោចឲ្យបងចង់ក្បាយអូនដើរម្នាក់ឯងមិនខ្លាចគេញ៉ែបាយបើសិនអូនគេជាសងសាបងបងនឹងថតរូបអូនទៅបង្ហោះរាល់ថ្ងៃបើសិនអូនគេជាសងសាបងបងនឹងហៅអូនថាប្រពន្ធស្អាតរាល់ថ្ងៃបើសិនអូនគេជាសងសាបងបងនឹងដើរអួតគេមិនលាក់ទេកុំភ័យអូនតែភ្នំពេញកុំភ្លេចទិញម្ដងស៊ីផងអញចេះប៉ុណ្ណឹងអូនចេះខ្មាស់គេអីហីខ្មាស់ស្អីតែអញតាសុំតែយ៉ាងទេកុំញ៉ៃសងសាយញ៉ៃបងញ៉ៃបាន Mr. Yin on the mix រាវយុទ្ធណែវតែអូតែ